សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយខ្ញុំ Nagi Anime ម្ដងទៀតហើយអញ្ចឹងថ្ងៃនេះដែរខ្ញុំមានរឿងថ្មីមួយមកចែកជូនអ្នកគ្នាទស្សនាបើចង់ដឹងថារឿងហ្នឹងជារឿងអ្វីមុនចូលដល់វីដេអូផ្លែជួយ Subscribe ឲ្យខ្ញុំអ្នកមួយផង OK អញ្ចឹងមើលវិញហើយយើងចូលទៅវីដេអូយើងទាំងអស់គ្នាតាមនៃសាច់រឿងខ្ញុំបានឃើញនគរមួយកន្លែងដែលមានមនុស្សអ៊ូអរខ្លាំងមែនតើហើយយើងក៏បានឃើញក្មេងប្រុសម្នាក់ដែលគាត់កំពុងអង្គុយរងចាំអញ្ចឹងណា ហើយការប្រកួតក៏បានរៀបចាប់ផ្ដើមតែឃើញភាគីទាំងសងខាងនឹងបានត្រៀមខ្លួនរួចជាស្រេចហើយគេក៏បានណែនាំឲ្យយើងស្គាល់ក្មេងប្រុសម្នាក់នឹងដែរដែលគាត់មានឈ្មោះថាព្រះអង្គម្ចាស់អូសូរ៉ាអញ្ចឹងខ្ញុំសូមហៅថាសូរ៉ាសូរ៉ាមកទៅបីអ្នកគ្នាងាយស្រួលស្ដាប់ហើយខ្ញុំក៏ងាយស្រួលហៅដែរ OK ហើយយើងក៏បានឃើញដៃគូរបស់សូរ៉ាផងដែរដាប៉ែហ្នឹងសិតសាច់ដុំមិនឆ្អឹងដូចសូរ៉ារបស់យើងទេបាទ ហើយមុននឹងចាប់ផ្ដើមការប្រកួតហើយដៃគូរបស់តួឯផងរបស់យើងក៏បានបោះពាក្យថាគាត់នឹងធ្វើឲ្យអ្នកគ្នានឹងឃើញនៅព្រឹត្តិការណ៍ដែលល្អមើលមួយដែលវានឹងមានភាពយុត្តិធម៌ខ្លាំងណាស់ហើយសូរ៉ាក៏បានតាមតបវិញថាទីទៀតនឹងឯងខ្ញុំលែងសោះមៃហើយយើងក៏បានឃើញបរិមនេះដែលអង្គុយនៅខាងលើនឹងគាត់ក៏បាននិយាយថាការប្រកួតមួយហ្នឹងគឺជាអំណោយរបស់ស្ដេចរបស់ពួកគេដែលមានឈ្មោះថាអេណូទីអូនិងហើយដើម្បីថ្វាយបង្គំព្រះនាងរបស់ទ្រង់អញ្ចឹង sorry ផងអ្នកគ្នាបើសិនជាខ្ញុំអានខុសអីកុំកែកែណៃព្រោះអីវាជាលើកទី1របស់ខ្ញុំហ្នឹងហើយហើយយើងក៏បានឃើញថាអ្នកទាំងពីរកំពុងតែស្លក់មុខគ្នាឬស៊ីសាច់ក្រឈាមគ្នាហើយហើយយើងក៏បានឃើញមនុស្សស្រីម្នាក់ដែលគាត់អង្គុយនៅខាងលើហ្នឹងគាត់បាននិយាយថាតួឯប្រុសរបស់យើងហ្នឹងគឺពិតជាឡូយខ្លាំងណាស់គ្រាន់តែការប្រកួតចាប់ផ្ដើមភ្លាមអាសូរ៉ាក៏បានឈានជើងទៅមុខ ស្ទុះទៅវាយដៃគូរបស់គាត់តែម្ដងក៏ប៉ុន្តែត្រូវមកកប៉ែនឹងកិច្ចផុតចឹងណាហើយប៉ែមួយហ្នឹងក៏បានចាប់ដៃរបស់តួឯផងរបស់យើងជាប់តែម្ដងមិនអាចឲ្យតដៃរួញនោះទេដោយសារតែឃើញថាដៃស្វែងរបស់គាត់នៅទៅនេះក៏បានយកទៅម៉ាត់អាប៉ែហ្នឹងតែត្រូវមកអាប៉ែហ្នឹងចាប់ជាប់លើកទី2ឯងដែលធ្វើឲ្យពួកគេហ្នឹងមានលំថើបគ្នាតែម្ដងហើយមួយហ្នឹងវាក៏បាននិយាយថាតួឯផងរបស់យើងហ្នឹងកំពុងតែ ទុកខ្លួនឯងហ្នឹងឲ្យទូលាយប៉ុន្តែទោះឲ្យផងរបស់យើងក៏បានលើកជើងយកទៅធាក់ហើយនិយាយថាមិនមែនទេគាត់មិនបានធ្វើអញ្ចឹងទេបន្ទាប់ពីធាក់ហើយដែលធ្វើឲ្យប៉ែនឹងរៀងជប់គ្រាន់បានហើយអាប៉ែនឹងក៏ចាប់ដើមខឹងទួឲ្យផងរបស់យើងនឹងលេងមែនតែនតែម្ដងហើយបរិបទទាំងពីរនេះគាត់ក៏បាននិយាយថាតើនរណាគេនឹងគឺជាកូនទី2ហើយបរិបទអ្នកនេះក៏បានតបទៅវិញថាអេរីសនឹងគឺជាកូនទី2 ខ្ញុំមិនអ្នកដឹងថាអេរីនឹងគឺជាអ្នកគេទេអេរីគឺជាអ្នកដែលបានប្រយុទ្ធមួយតួឲ្យផងរបស់យើងនឹងទៅតែខ្ញុំអត់ទាន់បានប្រាប់អ្នកគ្នាអញ្ចឹង sorry ផងអ្នកទាំងគ្នាហើយសាច់រឿងក៏បានប្រាប់យើងផងដែរថាអាប៉ែអេរីនឹងគឺជាធានជួរមុខដ៏ល្អម្នាក់ដែលស្ថិតនៅក្នុងក្រុមបណ្ដុះបណ្ដាលដូចជាអូស៊ូរ៉ាតួផងរបស់យើងផងដែរហើយបរិរចំណាំនេះនឹងគាត់បាននិយាយថាអូស៊ូរ៉ាហ្នឹងមិនមែនជាឧបសគ្គសម្រាប់អេរីទេតើទាហានប្រភេទណាដែលផ្ដល់ទាំងអស់ឲ្យគាត់ប្រយុទ្ធជាមួយនឹងព្រះអង្គម្ចាស់របស់គាត់ដោយផ្ទាល់ដោយបរិរចំណាស់អ្នកហ្នឹងនិយាយមិនទាន់ផុតពីមាត់ផងអេរីរបស់យើងក៏បានចាប់អូស៊ូរ៉ាបោកយកតែម្ដងដែលធ្វើឲ្យអ្នកនរគ្នាហ្នឹងគឺគាំងនិយាយលែងចេញតែម្ដងនឹងហើយមកមើលតួឲ្យផងរបស់យើងវិញគឺថាគាត់ងើបលែងចង់រួចហើយដោយសារតែបោកមួយហ្នឹងគឺធ្វើឲ្យគាត់រៀងចុកចាប់ដែរហើយអេរីក៏បាននិយាយទៅកាន់អូស៊ូរ៉ាថាបច្ចេកទេសរបស់អ្នកគឺខុសទាំងអស់ដោយសារតែខ្ញុំធំជាងអ្នកអញ្ចឹងហើយអ្នកត្រូវពឹងផ្អែកលើភាពរហ័សរហួនរបស់អ្នកអ្នកស្រង់ដើម្បីយកឈ្នះខ្ញុំកំពុងតែជឿជាក់មិនទាន់បានប្រមាថផងទោះឲ្យផងរបស់យើងក៏បានខំដៃអាប៉ែហ្នឹងតែបង្ខំមកអាប៉ែហ្នឹងដកដៃចេញភ្លាមភ្លាមតែម្ដងហើយអេរីហើយទួយផងរបស់យើងខំប៉ុណ្ណឹងហើយវាឈឺទេវាហើយនៅសើចឌឺទួយផងយើងហើយវាសួរបញ្ជាក់ថាតើទួយផងរបស់យើងហ្នឹងពិតជាខំវាមែនឬអត់ចំណែកទួយផងយើងវិញគឺអត់ទាន់បានឆ្លើយទេក៏បានចាប់ក្បួយកអាវចាប់ផ្ដួលអាប៉ែហ្នឹងវិញតែម្ដងបន្ទាប់ពីចាប់ផ្ដួលបានអង្គុយលើអាប៉ែហ្នឹងវិញហើយទួយផងយើងក៏បាននិយាយទៅវិញថាសិនមកគាត់មិនប្រើថ្មីខាំអាប៉ែហ្នឹងទេតែគាត់មានអ្វីបោលបញ្ឆោតអាប៉ែហ្នឹងនៅក្នុងការប្រកួតចំណែកអាប៉ែម្នាក់ហ្នឹងវិញវាអត់មានទៅឈឺអីណាណាទេវាក៏បានសើចឌឺទួយផងរបស់យើងថែមទៀត។ ធ្វើឲ្យរបស់យើងហ្នឹងក៏បានបន្ទាប់ពីសើយកចិត្តហើយវាក៏បាននិយាយថាថាព្រះអង្គម្ចាស់បែបណាតែខាងមនុស្សវាពិតជាគួរឲ្យអស់សំណើចខ្លាំងណាស់ហើយអូហ្វ្រាក៏បានតបទៅកាន់វាវិញថាបើសិនមកអ្នកចូលចាញ់នៅពេលនេះប្រកាសណាស់ឪពុករបស់អ្នកនឹងខឹងតែយ៉ាងហោចណាស់ក៏វាប្រសើរដែរនៅពេលនោះគាត់នឹងជួបរំលឹកច្រើនពីអ្នកហើយរឿងក៏គេបានបង្ហាញផងដែរថាតាចាំអ្នកនឹងគឺជាឪពុករបស់អេរីចឹងណាចឹងចាប់ពីពេលនោះទៅខ្ញុំហៅគាត់ថាឪពុករបស់អេរីOK អ្នកនរគ្នាខំតែអ្នកគ្នានឹងយល់ហើយអូសូរ៉ាក៏បាននិយាយថាតើអ្នកខ្លាចទេហើយអេរីក៏បានតបទៅវិញថាបាទខ្ញុំមិនជាខ្លាចអ្នកណាសូមកុំខំខ្ញុំម្ដងទៀតអីអូសូរ៉ាហើយនៅពេលនោះអាញាកដាលក៏បានចាប់ផ្ដើមរាប់ពី10 second រហូតមកដល់1 second តែម្ដងដែលធ្វើឲ្យតួឲ្យផលយើងនឹងក៏បានឈ្នះនៅក្នុងការប្រកួតមួយនេះផងដែរហើយអេរីក៏បានដើរមកផ្ទះដៃផងដែរហើយក៏បាននិយាយថាការងារល្អបងប្រុសថ្ងៃក្រោយចាំបងបើកប្រាក់ខែឲ្យអានឹងខ្ញុំថែមខ្លួនឯងអ្នកគ្នាហើយអូស្រាបានតបទៅវិញថាអេរីអ្នកពិតជាគួតណាស់ប៉ុន្តែឪពុករបស់អេរីក៏មានការសង្ស័យទៅលើអូស៊ូរ៉ាផងដែរហើយឪពុករបស់អូស៊ូរ៉ាក៏បាននិយាយផងដែរថានោះជាព្រះនាងនៃកាលីណូនាងនឹងក្លាយជាសមាជិកគ្រួសាររបស់យើងឆាប់ឆាប់នេះចូលរួមជាមួយគ្រួសាររបស់យើងតើនាងមិនរៀបការជាមួយនឹងខ្ញុំទេកុំទាន់និយាយវានៅពេលនេះហើយការនិយាយរបស់ពុកទួឲ្យផងរបស់យើងប៉ុន្នេះហើយដែលធ្វើឲ្យទួយផងរបស់យើងនឹងគឺគៀងយកតែម្ដងនឹងហើយចាអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងអរគុណអ្នកនេះច្រើនសម្រាប់ការតាមដានរហូតដល់ចប់ជាចុងក្រោយសូមអរគុណអ្នកគ្នាហើយវីដេអូមួយនេះណាគឺជាការ test channel របស់ខ្ញុំទេចង់ដឹងថាតើមានអ្នកគ្រប់គ្រងឬក៏អត់បើសិនជាអ្នកគ្នាគ្រប់គ្រងគឺខ្ញុំនឹងធ្វើវីដេអូបន្តទៀត OK អញ្ចឹងមានតែប៉ុណ្្នឹងអរគុណអ្នកគ្នាច្រើនជូនពរអ្នកគ្នាមានសុខភាពល្អ OK, goodbye.